វីដេអូនេះមកសិក្សាអំពីសមាសមាធិនិងមិច្ឆាសមាធិសិក្សាសមាធិទាំងពីរដើម្បីងាយស្រួលនៅក្នុងការបដិបត្តិមួយណាគួរជំរះចោលមួយណាគួរចម្រើនបន្ថែមមិច្ឆាសមាធិគឺជាការសមាធិខុសគឺជាការចម្រើនខុសមិច្ឆាសមាធិគឺជាការដំកល់ចិត្តខុសមិច្ឆាសមាធិគឺប្រកបដោយលោភៈទោសៈមោហៈមានសេចក្តីលោភៈនោះច្រើនការជាប់ជំពាក់នោះច្រើនការវង្វេងនោះក៏ច្រើននៅក្នុងមិច្ឆាសមាធិជាប់ដោយទិដ្ឋិការប្រកាន់ខ្លាំងមានអ្នកការប្រៀបធៀបខ្លាំងអួតថាខ្លួនយ៉ាងនេះយ៉ាងនោះលើសគេល្អលើសគេឬក៏អន់ជាងគេអាការប្រៀបធៀបយ៉ាងនេះយ៉ាងនោះយ៉ាងណាហ្នឹងគឺជាមានអ្នកហើយក៏ជាប់នៅក្នុងតណ្ហាជាប់ជំពាក់នៅអ្វីទាំងឡាយគឺចម្រើននៅក្នុងតែអកុសលជាប់នៅក្នុងរូបសម្លេងក្លិនផតពៈចង់បានយ៉ាងនេះចង់បានយ៉ាងនោះចង់បានអីហើយអញ្ចឹងនៅក្នុងមិច្ឆាសមាធិហ្នឹងតែងតែចង់យ៉ាងនេះចង់យ៉ាងនោះការប្រកាន់នោះក៏ច្រើនអញ្ចឹងនៅក្នុងមិច្ឆាសមាធិយើងត្រូវតាមដានចិត្តខ្លួនឯងថាតើខ្លួនឯងមានទិដ្ឋិខ្លាំងទេការប្រកាន់នោះមាំទេតើខ្លួនឯងនឹងជាប់ជំពាក់នៅក្នុងអវ័យមួយទេបើសិនជាខ្លួនឯងមានការជាប់ជំពាក់ខ្លាំងមានការប្រកាន់ខ្លាំងមានកិលេសច្រើនអាហ្នឹងហើយជាមិច្ឆាសមាធិអញ្ចឹងមិច្ឆាសមាធិហ្នឹងកាន់តែចម្រើនគឺកាន់តែធ្លាក់នរកមិច្ឆាសមាធិហ្នឹងសិលក៏មិនបរិសុទ្ធទៀតបុគ្គលខ្លះគឺអត់មានសិលទៀតបុគ្គលខ្លះទទួលទានគ្រឿងស្វឹងសម្រាប់គេភូតផកុហកផាត់ក្បត់ហើយរួចទៅសមាធិគិតថាសមាធិនឹងបានបុណ្យច្រើនឬគេថាសមាធិគឺជាកំពូលនៃកុសលធម៌ឬសូថាសមាធិនឹងគឺជាបុណ្យថ្នាក់កំពូលអញ្ចឹងខ្លួនឯងប្រព្រឹត្តបាបជាច្រើនមិនរក្សាសិលឲ្យបរិសុទ្ធទេប៉ុន្តែទៅសមាធិហើយសមាធិនឹងគឺពោពេញទៅដោយចិត្តហ្នឹងកិលេសច្រើនមានលោភៈមានទោសៈមានមោហៈប្រកបទៅជាមួយដោយមិនបានរក្សាសិលអញ្ចឹងបុគ្គលទាំងឡាយដែលមានកិលេសនៅលោភៈទោសៈមោហៈច្រើនក្រាស់នេះគឺស្ថិតនៅក្នុងមិច្ឆាសមាធិបុគ្គលដែលជាប់នៅក្នុងមិច្ឆាសមាធិនៅពេលដែលសមាធិគឺតែងតែមានអមនុស្សគឺក៏មានអ្វីទាំងឡាយនឹងងាយនៅក្នុងការជ្រែកអាចឲ្យបុគ្គលនោះងាយនៅក្នុងការបែកធម៌អញ្ចឹងបែកនៅក្នុងកម្មដ្ឋានបើបុគ្គលបែកនៅក្នុងកម្មដ្ឋានគឺធ្វើឲ្យខ្លួនឯងនឹងឈួតវង្វេងដោយសារមានបាបកម្មពីអតីតជាតិផងដែលធ្លាប់សាងពីវរិយអ្វីដែលមិនល្អណាអញ្ចឹងអាចធ្វើឲ្យបុគ្គលនោះឈួតតែម្ដងហ្នឹងគឺបែកកម្មដ្ឋានដែលគេហៅថាបែកកម្មដ្ឋានហ្នឹងនឹងដោយសារអីគេសិលមិនស្អាតជាប់នឹងកម្មពីវរិយចិត្តនឹងប្រកបទៅដោយលោភៈទោសៈមោហៈមិនបានសិក្សានៅក្នុងការអប់រំកាយអប់រំចិត្តសិក្សានៅក្នុងវិន័យឬក៏របៀបរបបនៅក្នុងការសមាធិតើសមាធិនោះយ៉ាងណានៅក្នុងមិច្ឆាសមាធិគឺទី1សិលមិនស្អាតចិត្តមិនស្អាតកាយមិនស្អាតវាចាមិនស្អាតគឺចម្រើននៅក្នុងអកុសលនោះច្រើនអញ្ចឹងបុគ្គលខ្លះគាត់សមាធិដែរប៉ុន្តែគាត់សមាធិនៅក្នុងលោភៈចង់បានយ៉ាងនេះចង់បានយ៉ាងនោះអញ្ចឹងបុគ្គលខ្លះគាត់លើកភ្នែនភ្លាមគឺចង់បាននេះចង់បាននោះគឺចង់បានតែម្ដងអាការចង់បានហ្នឹងឯងគឺជាការជាប់ជំពាក់គឺជាកិលេសសមាធិមិនមែនគឺជាការបានទេសមាធិគឺជាការបាត់គឺជាការបង់គឺការលះចោលនៅសេចក្តីចង់បានលះចោលនៅសេចក្តីវង្វេងលះនៅលោភៈលះនៅទោសៈលះនៅមោហៈអញ្ចឹងសមាសមាធិផ្ទុយពីមិច្ឆាសមាធិមិច្ឆាសមាធិក្រាស់ដោយលោភៈទោសៈមោហៈសមាសមាធិគឺអស់នៅលោភៈទោសៈមោហៈបើមិនអស់ភ្លាមក៏ស្ដាងទៅដែរនៅក្នុងសមាសមាធិគឺជាការដំកល់ចិត្តត្រូវសមាសមាធិគឺត្រូវមានសិលជាបាតសមាសមាធិគឺមានសេចក្តីល្អជាគ្រឹះសមាសមាធិប្រកបទៅដោយអង្គ5សមាសមាធិក៏ត្រូវដើរទៅតាមអរិយមគ្គអង្គ8ទើបរាប់ថាសមាសមាធិគឺចម្រើននៅក្នុងកុសលតែម្យ៉ាង
បុគ្គលដែលចម្រើននៅក្នុងសមាសមាធិបុគ្គលនោះគឺរក្សាសិលយ៉ាងហោចសាល5បានល្អបរិសុទ្ធមិនសម្លាប់សត្វមិនលួចទ្រព្យអ្នកដទៃមិនផាត់ក្បត់មិនកុហកមិនទទួលទាននៅគ្រឿងស្រវឹងនេះគឺជាបុគ្គលដែលអាចចម្រើននៅក្នុងសមាសមាធិហើយដើរនៅក្នុងអរិយមេអង្គ8ទី1សមាទិដ្ឋិគឺជាការយល់ត្រូវទី2សមាសង្កប្បៈគឺជាការត្រេះរិះត្រូវទី3សមាវិជ្ជាការវិចារត្រូវទី4សមាកមន្តៈការប្រកបការងារត្រូវទី5សមាអាជីវៈការចិញ្ចឹមជីវិតត្រូវទី6សមាវិយាមៈការព្យាយាមត្រូវទី7សមាសតិការរលឹកត្រូវទី8សមាសមាធិគឺជាការតម្កល់ចិត្តត្រូវនឹងឯងអញ្ចឹងបុគ្គលដែលមានសមាសមាធិគឺប្រកបព្រមដោយសេចក្តីល្អប្រកបព្រមទៅដោយសិលធម៌គុណធម៌ចម្រើនក៏ចម្រើននៅក្នុងសេចក្តីល្អមិនចម្រើននៅក្នុងលោភៈទោសៈមោហៈណាមួយឡើយមិនមានចិត្តព្យាបាទមិនមានចិត្តលោភៈក៏មិនមានសេចក្តីវង្វេងនៅក្នុងនោះប៉ុន្តែមិនមែនថាមនុស្សអស់សេចក្តីវង្វេងទេយើងមិនទាន់បានសម្រេចនៅគុណធម៌ទី1គឺសិលយើងមិនទាន់ស្អាតទី2អាចនឹងយើងមានពេលវេលាទី3ការអប់រំកាយអប់រំចិត្តរបស់យើងគឺនៅមានកម្រិតប៉ុន្តែមិនមែនថាសមាធិសិតតែត្រូវសមាធិសិតតែខុសទេយើងគ្រាន់តែសិក្សាឲ្យដឹងកុំសង្ស័យលើខ្លួនឯងថាតិចអាត្មាអញស្ថិតនៅក្នុងមិច្ឆាសមាធិយើងត្រូវមើលចេតនាខ្លួនឯងថាតើខ្លួនឯងមានចេតនាល្អទេសិលរបស់ខ្លួនឯងនឹងបរិសុទ្ធហើយឬនៅកុំឲ្យខ្លាចសមាធិបុគ្គលខ្លះនៅពេលដែលគាត់សម្ដែងនៅធម្មទានស្ទើរតែបុគ្គលស្ថិតនៅក្នុងមិច្ឆាសមាធិទាំងអស់គឺត្រូវតែខ្លួនឯងតែម្នាក់បុគ្គលគឺដោយឧបនិស្ស័យបុគ្គលខ្លះមានបញ្ញាល្អបុណ្យល្អជួបគ្រូល្អបានបប្រតិបត្តិនៅក្នុងផ្លូវល្អបុគ្គលខ្លះមានចេតនាល្អប៉ុន្តែដោយហេតុជាបច្ច័យពីអតីតជាតិឬក៏អតីតកាលជួបគ្រូមិនល្អបប្រតិបត្តិមិនបានត្រឹមត្រូវអ្នកខ្លះបាយកម្មដ្ឋានកើតទៅជាការរវើរវាយការស្រោចទឹកគ្រូថ្នាំគ្រូស្ដោះគ្រូផ្លុំអ្វីទាំងឡាយធ្វើឃើញថាខ្លួនឯងនេះជាស្ដេចជាមន្ត្រីជាអ្នកធំជាទេវតាជាអ្វីមួយដែលជាការរវើរវាយខុសនៅក្នុងកម្មដ្ឋាននៅពេលដែលយើងចម្រើននៅក្នុងឧទាហរណ៍ថាយើងចម្រើននៅក្នុងអានាបានុសតិគឺខ្យល់ដង្ហើមតែកាលណាយើងបាត់សតិរលត់សតិបាត់នៅខ្យល់គឺយើងតែងតែឃើញនៅនិមិត្តវាមានកិលេសនិមិត្តវាមានកម្មនិមិត្តអញ្ចឹងបើសិនជាយើងរវើរវាយជាប់ជំពាក់នៅក្នុងនិមិត្តវាស្ថិតនៅក្នុងវិបស្សនូបកលៈយើងអាចមិនឆ្លងរួចអាចនឹងបែកកម្មដ្ឋាននៅពេលហ្នឹងកើតទៅជាគ្រូស្ដោះគ្រូផ្លុំគ្រូថ្នាំគ្រូអីចឹងទៅហើយសួរថាតើគ្រូស្ដោះគ្រូស្រោចទឹកគ្រូថ្នាំអីមិនល្អមែនទេមិនថាមិនល្អទេល្អគ្រាន់តែថាវាជាផ្លូវមួយដែលរារាំងនៅនិព្វានរារាំងនៅផ្លូវរួចចាក់ផុតទុក្ខដោយសារយើងប្រឆាំងជាមួយនឹងច្បាប់ធម្មជាតិគិតថាប្រោសសាទប្រោសលោកនេះឲ្យមនុស្សបានសុខដោយការស្រោចទឹកដោយការដាក់ខ្សែយកេះដោយការប្រោះព្រំអ្វីទាំងឡាយហ្នឹងគឺមិនមែនជាការដែលជួយសត្វលោកឲ្យរួចទុក្ខទេគឺជួយសត្វលោកឲ្យមានទុក្ខរិតតែច្រើនការដែលនាំឲ្យសត្វលោករួចចាក់ផុតទុក្ខគឺត្រូវព្រៀនប្រដៅឲ្យសត្វលោកនេះមានខ្លួនឯងជាទីពឹងរៀនរក្សាសិលរៀនបដិបត្តិធម៌សាងសេចក្តីល្អបើអាចប្រោសសត្វលោកឲ្យរួចចាក់ផុតទុក្ខបានតើតែឲ្យសត្វលោកនឹងស្គាល់នៅសេចក្តីល្អអាចសាងសេចក្តីល្អបានវាចាក់នៅអំពើអាក្រក់បានវាចាក់នៅសេចក្តីលោភៈទោសៈមោហៈបានទៅប្រោសសត្វបានដរាបណាសត្វលោកនៅតែមានសេចក្តីល្ងិតល្ងងមានលោភៈទោសៈមោហៈក្រាស់ទេទោះជាអ្នកស្រោចទឹកទៅដល់ជីវិតអ្នករាប់អសង្ខ័យទៀតក៏មិនអាចប្រោសសត្វលោកអស់ដែរលុះត្រាតែបុគ្គលចេះរក្សាសិលបដិបត្តិធម៌សាងសេចក្តីល្អទើបសត្វលោកអាចចម្លងខ្លួនឯងបានរួចចាក់ទុកបានទៅដល់បរមសុខព្រះនិព្វានបានចានៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអំពីមិច្ឆាសមាធិនិងសមាសមាធិមិច្ឆាសមាធិការតម្កល់ចិត្តខុសស្ថិតនៅក្នុងអកុសលដែលជាអំពើបាបសមាសមាធិគឺជាការតម្កល់ចិត្តត្រូវដែលស្ថិតនៅក្នុងកុសលអរគុណសម្រាប់លោកអ្នកដែលមើលវីដេអូមួយនេះទស្សនាវីដេអូមួយនេះដោយឧបនិស្ស័យ